ខ្ញុំឈ្មោះយ៉ាយ៉ាជានិរិជនម្នាក់ដែលរៀនភាសាខ្មែរពេលរៀនសកលឆ្នាំទី3ខ្ញុំចេញពីប្រទេសចិនមករៀនបន្តនៅប្រទេសកម្ពុជានៅទីនេះខ្ញុំបានបន្សល់ទុកនៅអនុស្សាវរីយ៍យ៉ាងស្រស់បំព្រងនៅសកលវិទ្យាល័យមានមនុស្សជាច្រើនបានសួរខ្ញុំថាហេតុអ្វីបានជាខ្ញុំចង់រៀនភាសាខ្មែរ ສະກົບວິຊາໄລພູມມົນພົມເປັງດັມເບສວາຍຮອບບໍປິຊາດນັ້ນຈົ່ມລາຍໃນການສຶກສາພາສາໄທຈ້າສາລາພູມມົນປະຈີສະກົບວິຊາໄລດາຄົມຈຶ່ງເກລົມເນສຣອກໄມເພື່ອອາກຽດຈານຈານ້ອມຈະອອກຄະນີ້ຕໍ່ມືມືອາກຽດໄດ້ຍັງຮຽນພາສາໄທໃນສາລານີ້ຈ້າຕໍ muốn về nhóm riêng nơi xa lạ phù mến ở đại khơn thằng cà phê ní hello và chia phải phù chả răng nha chà cái miền luộc cà phê hay nồng băng vì muốn dân chỗ chật tình sandwich tình mà hộp à hạ bè bất nơi grau xa lá rồi có nồng hàng bài xa lạ thành tiết nhóm xong vô tất rồi bộ sạm mời chào ខោពីប្រទេសជើងខ្ញុំមើលឃើញថាសាលាក្នុងស្រុកខ្មែរយើងភាជាច្រើនគេអត់មានអំពីវាស្ថានទេអញ្ចឹងខ្ញុំឮថាស្ថានភាពខ្មែរភាជាច្រើនគេត្រូវការទៅជួបផ្ទះនៅខាងក្រៅដូច្នេះខ្ញុំក៏ថាពេលគេចាក់ចិនពីស្រុកកំណើតមករៀនក្នុងសាកលវិទ្យាល័យហើយអត់មានឪពុកម្ដាយកំដរគេត្រូវការរៀនចេះគ្រប់ក្រម ជីវិតរបស់ខ្លួនឯងចេះគ្រប់គ្រងពេលវេលារបស់ខ្លួនឯងពេលណាទៅសិក្សាហើយពេលណាសម្រាប់ចេះថែទាំខ្លួនឯងអានឹងគឺជាជំហានដំបូងដែលសិស្សានុសិស្សចេះម្ចាស់ការលើខ្លួនឯងចាអានឹងប្រហែលជាអាគារថ្មីដោយសារពីមុនយើងអត់ដែលឃើញទេហើយមើលទៅគុំហើយស្អាត ប្រហែលនៅខាងក្នុងខ្ញុំស្មានថាមានបរិការសម្ភារៈទំនើបៗស្របទៅតាមការអភិវឌ្ឍនៃស្រុកខ្មែរអូខេវ៉ាវនៅណាអានឹងគឺជាអាគារដែលយើងធ្លាប់រៀននៅសាលាភូមិសុំចូលទៅមើលមើលវ៉ាវកុំតែឃើញបន្ទប់ធ្លាប់រៀន ចាពីមុនថ្នាក់យើងមានសិស្សជាង20ញ៉ាញ់អញ្ចឹងហើយពេលយើងរៀននៅសាលាភូមិន្នងមានគ្រូបង្រៀនសញ្ជាតិខ្មែរពកគាត់មកបង្រៀនយើងសន្តានាប្រវត្តិសាស្ត្រទេសចរនិងវប្បធម៌ខ្មែរផ្សេងៗគ្នាថ្ងៃនេះខ្ញុំបានណាត់ជួបជាមួយលោកគ្រូដែលធ្លាប់បង្រៀនយើងភាសាខ្មែរនៅប្រទេសចិនអស់រយៈពេល4ឆ្នាំ បច្ចុប្បន្នជាក់ស្ដែងចំពោះពួកគេផ្ទាល់គឺឱកាសការងារហ្នឹងនិយាយចំក្រុមហ៊ុនចិនបាទជាច្រើនបានមកដាក់វិនិយោគទុនរកស៊ីនៅប្រទេសកម្ពុជាដូច្នេះគេត្រូវការក្រៅតែពីបុគ្គលិកជនជាតិចិនក៏គេត្រូវការបុគ្គលិកជនជាតិខ្មែរណាដើម្បីបម្រើការងារដែរសិស្សចិនក៏គាត់ពេលដែលគាត់រៀនភាសាខ្មែរអញ្ចឹងក៏គាត់អាចមកធ្វើការនេះនៅស្រុកខ្មែរបានឥនិស្សិតទាំងពីរបាទរៀនភាសាបាទ ប្រទេសទាំងពីរបាទទៅវិញទៅមកអញ្ចឹងវាជួយជំរុញដល់ទំនាក់ទំនងបាទមិត្តភាពកម្ពុជាចិនកាន់តែជិតស្និទ្ធនិងស៊ីជម្រៅថែមទៀតទាំងបច្ចុប្បន្នទាំងទៅអនាគតចាតាមពិតទៅយាយាដឹងថានៅវិទ្យាស្ថានភាសាបរទេសក៏មានសិស្សានុសិស្សមួយចំនួនដែលកំពុងខំរៀនភាសាចិនដោយកៅនោះយាយារៀនភាសាខ្មែរដែរឥឡូវចាសូមនាំចាក់អគ្នាទៅជជែកលេងជាមួយពួកគាត់ដែរ66个大马猴忽然一阵狂风起吹倒了，老六十六岁刘老刘，
Bà nhóm quật bàn cho mình tập chất nhóm ai mà hiện ở xa quân dạy tha. Nhóm hiện phía xa chạp chạp bàn chân quật kết thà nạc quật tứ. Chân chích chân ai nhận mà sọc mai bàn trờn. Hay bần ta lớn nên nhóm miên câu bùm nón. Pì hiện phía xa chân năng cư tìm mũi. Và hai chỉ pì bệnh nam tiết nhóm nâng chạp đam chạp chùm nến. Nên sẽ cầm chia lại mũi tiệt. Hay nạp bệnh nhóm chạp chùm nến. Bà xin chỉ nhóm anh miên sở mặt phép nhóm ai nhận bần to ca sắc sát nạc master nơ bà tế trần. Chân mà tìm pì nhóm chân hiện phía xa chân năng đam bay ấy. Nhóm ai nhận Roxy cho mùi nâng ca cầm bằng ở bán tìm bà tê chân đảm bây mà sọc máy đảm bây dân ách lụt đô nâng sọc máy bàn. Campuchia miên bịa slau mùi tha dù và chân chia sọ sọ trống nê bà tê chết. Nâu bà tê chân dù và chân cứ chia cầm lắm chua mũa khăn nông mồm rai bồng rùa xung cốm nâng ca hri chùm rán nê bà tê chết. Anh ạc của bà tê chân thật nông đai dù và chân อนาคตในพิภพโลกก็สถิตนៅក្នុងដៃយុវជនដែរយុវជនដែលរៀនភាសាកំពុងប្រើវិធីដោយផ្ទាល់បំផុតទាក់ទងជាមួយពិភពលោកឆ្ពោះទៅរកអនាគត